ដែលជាបិញឈ្មោះទៅកាន់ខេត្តស្វាយរៀងប៉ុន្តែយើងមកដល់កំពង់ចម្លងអ្នកលឿងបាត់នៅក្នុងពេលនេះគឺចម្លងកំពង់នៅសឡង់បាទតែចម្លងរថយន្តបាទពីក្រៅខលិចទៅកាន់ក្រៅកាត់ឈ្មោះទៅកាន់ខេត្តស្វាយរៀងនិងខេត្តព្រៃវែងកម្មវិធីរបស់យើងនឹងធ្វើដំណើរបាទចេញពីកំពង់ចម្លងអ្នកលឿងនេះហើយនឹងធ្វើដំណើរបន្តទៅតាមផ្លូវជាតិលេខ11ឈ្មោះទៅកាន់ទីក្រុងខេត្តព្រៃវែងហើយយើងនឹងប្រកាសឬក៏ដឹកយករូបភាពផ្សេងផ្សេងជូនលោកលោកស្រីនិងអ្នកញ៉ាំរហូតដល់ទីក្រុងខេត្តផ្ទាល់តែម្ដងថ្ងៃនេះបាទនៅជាមួយនឹងបងអ្នកបញ្ជាបាទអ្នកបញ្ជាសាឡង់ផ្ទាល់តែម្ដងបាទបងមានសួរបងបាទបាទសុខសบายអូសុខសบายបាទថាសុខយ៉ាងណាមើលដល់ប្រលឹកប្រលឹងអឺមួយថ្ងៃស្មៀបតាសេវាជូនភ្ញៀវឆ្លងសាឡង់ម្ដងម្ដងនៅគូឆ្លងនេះប្រហែលជើងដែរបងអត់ទៅជើងមកទៅតែមកវិញហើយតែក៏ដល់ឡានជើងតាមឡានជើងឡានតិចទៅបងអូអាស្រ័យទៅលើអាស្រ័យទៅលើភ្ញៀវបាទបាទបាទភ្ញៀវច្រើនដល់យើងជើងទៅឡានជើងរត់ចង់រហូតចឹងទៅបងបាទតែយើងស្មើទៅយើងរត់ពីចឹងទៅបាទបាទតែសម្រាប់បងគឺបំពេញការងារទៅតាមម៉ោងរបស់រដ្ឋការបាទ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 បងបងតែមានអ្នកមកជួបបាទតើមានតែមានឡានអំបាយអំវិញទៅបាទបាទរហូតទៅចឹងសប្តាហ៍នេះគឺយើងមានសាឡុងចំនួន2ដើម្បីបម្រើសេវាជូនដល់បងប្អូន3បង3ដល់ខ្ញុំខ្ញុំ3ប៉ុន្តែឥឡូវនេះយើងប្រើតែ2ទេព្រោះពិសេសថ្ងៃបុណ្យទានបានច្រើនបាទបាទបាទអឺផលលំបាកមានទេបងសម្រាប់ការបំពេញសេវាជូនដល់បងប្អូនយើងប្រាប់ថ្ងៃយើងមិនទៅយើងបានដែរគាត់ថាពេលផលលំបាកទៀតដូចជាខែខ្ចោលឡើងហ្នឹងបាទយើងប្រកាសដែរណាពេលណាខ្លាចឡើងវាធំធំទៅទៅគាត់អ្នកដំណើរបាទសំខាន់គឺពេលបងទៀតនឹងក៏ស្ទះណាបាទបាទបាទយើងរ៉ាន់យើងណាបាទបាទអរគុណបងសូមជួយវិជ្ជាបាទសឡាញ់គេបន្តបាទThank you.
Thank you.